បាទលោកសួរបងអូនឥឡូវនេះយើងមកសិក្សាអំពីមុខវិជ្ជាសំខាន់5នៅក្នុងប្រទេសអូស្ត្រាលីដែលអាចជួយឲ្យយើងអាចបានសិទ្ធិរស់នៅក្នុងប្រទេសអូស្ត្រាលីហើយយើងដឹងហើយថាប្រទេសអូស្ត្រាលីគឺជាប្រទេសដែលល្អផ្នែកការអប់រំហើយក៏ជាប្រទេសដែលជាប់ចំណាត់ថ្នាក់លេខ3នៅទូទាំងពិភពលោកក្នុងចំណោមប្រទេសដែលនិយាយភាសាអង់គ្លេសបន្ទាប់ពីប្រទេសសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសហើយបន្ទាប់មកគឺប្រទេសអូស្ត្រាលីនឹងហើយអ្នកដែលរៀនចប់ពីប្រទេសអូស្ត្រាលីភាគច្រើនគឺមានទីផ្សារទូលំទូលាយគេទទួលស្គាល់ច្រើននៅក្នុងពិភពលោកឥឡូវយើងមកសិក្សាជំនាញទី1ដែលអាចនាំឲ្យបងប្អូនឬក៏សិស្សនិស្សិតយើងអាចទទួលបាន PR នោះគឺទី1គឺជំនាញផ្នែកស្ថាបត្យកម្មឬយើងហៅថា engineering យើងមើលទៅឃើញថាការរៀនផ្នែកនឹងនៅក្នុងប្រទេសអូស្ត្រាលីមើលទៅដូចជាគ្រប់ប៉ុន្តែតម្រូវការគឺយើងត្រូវការអ្នកដែលមានជំនាញខាងហ្នឹងគឺច្រើនមែនទែនវាជាតម្រូវការដែលខ្ពស់ហើយវាជាតម្រូវការមួយដែលទាមទារឲ្យយើងមានជំនាញខ្ពស់មែនទែនក្នុងការរៀនផ្នែកហ្នឹងហើយក៏យើងអាចទទួលបានសិទ្ធិនៅក្នុងប្រទេសអូស្ត្រាលីហើយយើងអាចរៀនកម្រិតបរិញ្ញាបត្រ4ឆ្នាំហើយបន្តបន្តយើងធ្វើការងារនៅក្នុងប្រទេសអូស្ត្រាលី2ឆ្នាំហើយយើងអាចស្នើសុំសិទ្ធិរស់នៅអចិន្ត្រៃយ៍ដែលគេហៅថា PR ឬក៏ហៅថា Permanent Resident នេះទី1ទាក់ទងនឹងផ្នែក Engineering ចំណែកជំនាញទី2គឺការសិក្សាអំពីគិលានុបដ្ឋាកជាភាសាអង់គ្លេសគេហៅថា Nursing ឬក៏ Care Worker យើងនឹងហៅថាជំនាញជាគិលានុបដ្ឋាហ្នឹងគឺមានតម្រូវការខ្ពស់មែនទែននៅក្នុងប្រទេសអូស្ត្រាលីហើយក្នុងនោះវាមានគ្រប់ដណ្ដប់ទាំងការថែទាំមនុស្សចាស់ការថែទាំជនពិការនិងការរៀនជំនាញបរិញ្ញាបត្រនៅសិង្ហនឹងរយៈពេល4ឆ្នាំនិយាយថាបរិញ្ញាបត្របន្តមកទៀតយើងអាចបន្តពីយើងរៀនចប់ហើយយើងចូលធ្វើការហើយមានបទពិសោធន៍នោះហើយបន្តមកទៀតយើងអាចស្នើសុំដាក់ពាក្យយកគេហៅថាអញ្ញាប័ណ្ណអញ្ញាប័ណ្ណនេះយើងអាចធ្វើការក្នុងប្រទេសអូស្ត្រាលីក៏បានប្រទេសញូហ្សេឡង់ក៏បានហើយបន្តមកទៀតយើងនឹងត្រូវបានគេឲ្យអនុញ្ញាតឲ្យស្នើសុំសិទ្ធិរស់នៅតាមជាគេហៅថាជំនាញ skill visa ហ្នឹងគឺអាចដាក់បានដូចគ្នានឹងទាក់ទងទៅនឹងការរៀនពេទ្យចំណែកជំនាញទី3គឺទាក់ទងទៅនឹង accounting ឬគេហៅថាគណនេយ្យករហ្នឹងប៉ុន្តែយើងរៀនផ្នែកនេះគឺយើងរៀនផ្នែកបរិញ្ញាបត្រហើយបន្ទាប់ពីយើងរៀនចប់មកយើងអាចធ្វើការងារឬក៏យើងអាចរៀនបន្តទៅអនុបណ្ឌិតផ្នែក accounting ហ្នឹងហើយក៏វាអាចឲ្យយើងស្នើសុំ PR បានតាមរយៈគេហៅថា General Skill Immigration ហើយលេខ visa របស់វាគឺលេខ485បងប្អូនអាចឆែកមើលទៅនឹងគឺជាការរៀនផ្នែក Accountant ដំបូងគឺយើងរៀនបរិញ្ញាបត្រហើយបន្តមកទៀតយើងអាចចោះបន្តទៅរៀនខាង Master បន្តមកទៀតយើងអាចស្នើសុំសិទ្ធិរស់នៅបានហើយចំណែកជំនាញទី4គឺផ្នែក Software and IT បងប្អូនចំណែកយើងមើលទៅថាការសិក្សារសូតផ្នែក IT នឹងផ្នែកខាង software នឹងគឺជាតម្រូវការចាំបាច់បំផុតនៅក្នុងប្រទេសអូស្ត្រាលីហើយយើងក៏អាចស្នើសុំឲ្យយើងបានសិទ្ធិរស់នៅតាមរយៈគេហៅថា skill visa ដូចគ្នាហើយតាមរយៈជំនាញ IT នឹងបងប្អូនអាចរៀនផ្នែកជួសជុល software ទៅហើយបន្តមកទៀតយើងអាចដាក់ពាក្យមករៀនបន្ថែមនៅក្នុងប្រទេសអូស្ត្រាលីឬក៏ចាប់ជំនាញនឹងតែម្ដងបន្តមកទៀតគេមានកម្មវិធីគេធ្វើ skill assessment ណាគេមានក្រុមហ៊ុនធ្វើខាងនឹងបន្តមកទៀតគេនឹងឲ្យយើងទៅតាមជំនាញនិងចំណេះដឹងដែលយើងមានបន្តមកអាចឲ្យយើងសុំសិទ្ធិរស់នៅបានដូចគ្នានៅក្នុងប្រទេសអូស្ត្រាលី
ជំនាញទី5គឺតកតងតនឹងគ្រូបង្រៀនបងប្អូនគឺ teacher ហ្នឹង teacher ហ្នឹងគឺយើងត្រូវការច្រើននៅក្នុងប្រទេសអូស្ត្រាលីហើយក៏គេត្រូវការទៅតាមចំណេះជំនាញរបស់យើងយើងអាចចុះឈ្មោះរៀនផ្នែកបរិញ្ញាបត្រតាមទីយើងខ្លាចរៀនផ្នែកអនុបណ្ឌិតហើយតាមទីគេមានក្រុមហ៊ុនធ្វើគេហៅ assessment skill assessment នេះគ្នាហើយក៏គេអាចឲ្យយើងដាក់ពាក្យសុំបានសិទ្ធិរស់នៅនៅក្នុងប្រទេសអូស្ត្រាលីដូច្នេះជំនាញទាំង5ដែលខ្ញុំបានរៀបរាប់ខាងលើនេះបងប្អូនអាចសិក្សាបន្ថែមទៅហើយបើសិនបងប្អូនចាប់អារម្មណ៍អីបងប្អូនព្យាយាមមើលទៅលើជំនាញនីមួយៗរបស់បងប្អូនមានហើយជំនាញទាំង5ហ្នឹងគឺជាជំនាញដែលកំពុងតែពេញនិយមបំផុត